โดยแต่สิกิจนปัจจุบันนี้ยังเคยทารีรัฐาภิบาลกัมพูชีบานยกจะตกดักในขนมการตุบสกัดการเรียดาโควิดดับปรำบุญโจกนงสหกรมการแต่ตรงตรีทอมดามินบรรดามนตรีต่างอ้อรวมเตียงอัญญาโทมูลธานกระทรวงแปะปอดบานจบซับไซนายนวมหนังตรุปินิดกรุบตีกันไล่กรุบโกดาวดับใบนายนวมเอาไปจิวปลอดโจร่วมในขนมการอนุวัตบานอนุวัตตามบานไทม์เลือกปีนี้รีรัฐาภิบาลกับบานยกจะตกดักแต่เลือสกปรกสาธารณะสกปรกระบบบองโอปิจิวปลอดได้ทำไมนี้โดยลงแนบานเฉียบหายทาประมุขรีรัฐาภิบาลกัมพูชีก็บานประกาศแปะปอนเตอร์นึงเอาไว้ในเชื่อกลุ่มโรงในขนมการติงในวะสังจะจุนตะดอปิจิวปลอดรวมแตงดักใจในวิธีในการឆ្លើយតបភ្លាមៗដើម្បីទប់ស្កាត់នៃការរីករាលដាល COVID-19 នៅក្នុងនោះគឺយើងឃើញថាអង្គការសុខភាពពិភពលោកក៏បានថ្លែងការសរសើរចំពោះរដ្ឋាភិបាលកម្ពុជាថាតើអង្គការសុខភាពពិភពលោកលើកឡើងអ្វីខ្លះយើងមកជួបជាមួយនឹងការលំអិតពីសំណាក់លោកជាធិរិទ្ធអ្នកតាមដានព័ត៌មាននៅក្នុងប្រទេសកម្ពុជារបស់ BTV ចាលោកធិរិទ្ធថាតើនៅពេលដែលជាសកម្មភាពដ៏សំខាន់រាជរដ្ឋាភិបាលបានដាក់ចេញអង្គការសុខភាពពិភពលោកបានមើលឃើញយ៉ាងដូចម្តេចដែរចំពោះការអនុវត្តរបស់កម្ពុជាយើងបាទរក្សាគឺតំណាងអង្គការសុខភាពពិភពលោកប្រចាំនៅប្រទេសកម្ពុជាគឺលោកស្រី Lee Island ដែលលោកស្រីបានបញ្ជាក់ប្រាប់ BTV នៅថ្ងៃនេះបន្ទាប់ពីរដ្ឋាភិបាលរបស់យើងបានបង្ហាញគម្រោងនៃការទិញវ៉ាក់សាំងយើងដឹងហើយថាកាលពីថ្ងៃទី7ខែធ្នូកន្លងទៅសម្ដេចតេជោបានប្រកាសនៅលើបណ្ដាញសង្គម Facebook ដោយគ្រោងនឹងទិញវ៉ាក់សាំងចំនួន1លានដូសដើម្បីចាក់ជូនដល់បងប្អូនប្រជាពលរដ្ឋជាពិសេសដំណាក់កាលដំបូងទៅលើអ្នកដែលមានហានិភ័យខ្ពស់នៅក្នុងអំឡុងពេលនៃ COVID-19 ក្រោយមកបន្ទាប់ពីរដ្ឋាភិបាលបានប្រកាសមានការសាទរពីសំណាក់ប្រជាជនហើយនៅពេលនេះទៀតសោតតំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាលោកស្រីវិជ្ជនិត Lee Island បានលើកឡើងថានេះជាចំណាត់ការមួយផែនការមួយដ៏ទាន់ពេលវេលាក្នុងការចែកចាយដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែមានហានិភ័យខ្ពស់នៅក្នុងអំឡុងពេល COVID-19 ពលគឺសម្រាប់អ្នកដែលកំពុងតែជួបមុខគឺសំដៅទៅលើក្រុមគ្រូពេទ្យដូចជាគ្រូបង្រៀនជាដើមហើយនេះជាការថ្លែងសរសើរហើយលោកជំទាវក៏បានលើកឡើងបន្ថែមដែរចំពោះការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋខ្មែរក្នុងការជួយឧបត្ថម្ភដល់រដ្ឋាភិបាលក្នុងការទិញវ៉ាក់សាំងបង្ការកូវីដលោកស្រីបានសរសើរចំពោះសកម្មភាពយ៉ាងផុសផុលរបស់ប្រជាជនរបស់យើងក្នុងការចូលរួមចំណែកហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះគឺលោកស្រីនៅតែបន្តរក្សានៅការសរសើរចំពោះរដ្ឋាភិបាលកម្ពុជាដែលខិតខំប្រឹងប្រែងក្នុងការទប់ស្កាត់នៅស្ថានភាព COVID-19 ដែលយើងជាពិសេសគឺពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍28វិច្ឆិកាលោកស្រីបានចាត់ទុកថាសកម្មភាពរបស់រដ្ឋាភិបាលកន្លងមកក្នុងការទប់ស្កាត់កុំឲ្យមានការរីករាលដាលកាន់តែធំឡើងនៅក្នុងសហគមន៍ដែលកើតចេញអំពីព្រឹត្តិការណ៍28វិច្ឆិកានោះគឺបានខិតខំប្រឹងប្រែងយ៉ាងអស់ពីចិត្តសូមស្ដាប់ការលើកឡើងរបស់លោកស្រីវិជ្ជមនិត Lee Island Cambodia started its country readiness for COVID-19 vaccination proactively. I am very pleased that Cambodia has already developed its draft national deployment and vaccination plan. This plan will include Cambodia policies and strategies on COVID-19 vaccine distribution. It has been developed in line with the WHO guidance and based on Cambodia country context. It is really encouraging to see ongoing good preparation in Cambodia, including the rapid funding mobilization under the leadership of the Sandam Prime Minister. While we have a lot of good news in COVID-19 vaccine development globally, there are still some uncertainties and challenges. For example, it will take some time before COVID-19 vaccines become widely available. Limited vaccine supply at the earlier stage means need for prioritization. National governments need to define priority groups or the populations to receive the first dose of the vaccine once available. It is very important to ensure that people who are most at risk receive the vaccine first. WHO has advised that this should include healthcare workers in order to maintain essential health services as well as other vulnerable members of society. ចា
លោកធីរិតក៏សម្គាល់ឃើញថាអង្គការសុខភាពពិភពលោកបានលើកឡើងអំពីអ្វីដែលជាវិធានការឬការដាក់ចេញរបស់កម្ពុជារបស់យើងហើយកោតសរសើរនៅក្នុងនោះអង្គការសុខភាពពិភពលោកដែលមានតំណាងនៅកម្ពុជាដូចជាលោកស្រីលីអៃឡែននេះបានធ្វើការណែនាំអ្វីបន្ថែមទៀតជុំវិញការអនុវត្តបន្តនៅក្នុងការទប់ស្កាត់ការរីករាលដាល COVID-19 នេះចា៎បាទរក្សាគឺលោកស្រី Lee Island បានបញ្ជាក់បន្ថែមថាបើទោះបីជាលទ្ធភាពនៃការទទួលបានវ៉ាក់សាំងក៏ពិតមែនក៏ប៉ុន្តែលោកជំទាវបញ្ជាក់ថាមិនមែនមានន័យថាវ៉ាក់សាំងនឹងអាចបញ្ចប់នៅការរីករាលដាលនេះបានទាំងស្រុងនោះទេដែលលោកជំទាវបញ្ជាក់ក្នុងចំណុចនេះចង់បង្ហាញទៅកាន់ប្រជាជនទូទាំងសកលលោកជាពិសេសប្រជាជនកម្ពុជាថាត្រូវតែអនុវត្តបន្តរួមគ្នាអនុវត្តនៅវិធានការអនាម័យតាមការណែនាំរបស់អង្គការសុខភាពពិភពលោកក៏ដូចជារដ្ឋាភិបាលកម្ពុជាដែរដោយនៅតែបន្តការកកាន់នៅជាប់ខ្ជួនបែបនេះទើបយើងអាចឈ្នះនៅ COVID-19 បានលោកស្រីវិជ្ជបណ្ឌិតបានបញ្ជាក់ថានៅពេលនេះប្រជាជនកម្ពុជាស្ថិតនៅក្នុងកណ្ដាលទីនៃការប្រយុទ្ធប្រឆាំងទៅនឹងព្រឹត្តិការណ៍28វិច្ឆិកាផងហើយយើងស្ថិតនៅក្នុងស្ថានភាពនេះទាំងអស់គ្នាហើយបើយើងចង់ចេញរួចពីស្ថានភាពនេះទាំងអស់គ្នាយើងត្រូវរួមសាមគ្គីគ្នាលោកស្រីវិជ្ជបណ្ឌិតដែលតែងថ្លែងជាញយទាំងតាមបណ្ដាញ Twitter របស់លោកស្រីក៏ដូចជាថ្លែងប្រាប់ BTV នៅថ្ងៃនេះដែរលោកស្រីបានបញ្ជាក់ថាមានតែការសាមគ្គីរួបរวมគ្នាសហការគ្នាទេទើបអាចគេចផុតអំពីវីរុសដ៏កាចសាហាវមួយនេះសូមអញ្ជើញស្ដាប់នៅសាររបស់លោកស្រី Lee Island បន្តបាទ Vaccines will be an important tool in fighting COVID-19, but even the most effective vaccines will not end the pandemic on their own. We must continue using all the existing tools and preventive measures for fighting COVID-19. Cambodians must continue taking actions to protect themselves and others. These include hand washing, mask wearing, and physical distancing, as well as following national advice on contact tracing, quarantine, and other public health measures. It is vital to avoid the 3C settings where COVID-19 spread most easily. First, crowded places with many people nearby. Second, close contact settings. And third, confined spaces with poor ventilation. If you are unwell, stay home unless to seek urgent medical care. As Cambodia is still in the middle of responding to 28 November COVID-19 event, WHO urge solidarity and cooperation following this COVID-19 cluster. We are in this together, and we can only get out of it together. We must continue our effort to preparing for the larger scale community level transmission so that we can minimize health, social, and economic impact of COVID-19 pandemic. Thank you very much. Stay safe and healthy. របស់លោកស្រីវិជ្ជបណ្ឌិត Lee Island ដែលជាតំណាងរបស់អង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាដែលលោកស្រីបានលើកឡើងហើយបើទោះបីជាសរសើរចំពោះវិធានការនៃការខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការទប់ស្កាត់កុំឲ្យមានការរីករាលដាលកាន់តែខ្លាំងនៃព្រឹត្តិការណ៍28វិច្ឆិកាបើទោះបីជាកម្ពុជានៅខាងមុខអាចនឹងទទួលបានវ៉ាក់សាំងដែលរដ្ឋាភិបាលមានគម្រោងក្នុងការទិញហើយបើទោះបីជាសរសើរអំពីចលនានៃការផុសផុលគ្នារបស់ប្រជាជនខ្មែរក្នុងការចូលរួមចំណែកក្នុងការទិញវ៉ាក់សាំងជាមួយរដ្ឋាភិបាលកម្ពុជាក៏ពិតមែនក៏ប៉ុន្តែបើទោះបីជាអាចទទួលបានវ៉ាក់សាំងក៏ពិតមែនប៉ុន្តែលោកជំទាវនៅតែបញ្ជាក់ប្រាប់ដល់ប្រជាជនថាត្រូវតែមានវិធានការក្នុងការប្រុងប្រយ័ត្នជានិច្ចដោយអនុវត្តទៅតាមវិធានការនៃការណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចជាអង្គការសុខភាពពិភពលោកលើសពីនេះយើងត្រូវតោងឲ្យយល់ថាវ៉ាក់សាំងក៏មិនអាចដល់ភ្លាមហើយក៏មិនអាចទាន់ចាក់ដល់គ្រប់មនុស្សភ្លាមដែរពីព្រោះកម្ពុជារដ្ឋាភិបាលរបស់យើងមានផែនការចាក់ឲ្យបាន10លានប្រជាជនមានន័យថា10លាននាក់ក្នុងចំណោម6ដល់10លាននាក់ក៏ប៉ុន្តែយើងត្រូវធ្វើតាមរយៈមួយជំហានម្ដងដោយតែយើងកំពុងតែរៀបចំផែនការនៃការធ្វើ
កន្លងមកនេះដែលកម្ពុជាយើងទប់ស្កាត់បាននៃការរីករាលដាលក្នុងសហគមន៍ដែលយើងទើបតែមាននៅក្នុងថ្ងៃទី28ខែវិច្ឆិកាទេមានន័យថាមកដណ្ដប់ខែ11ខែកន្លងមកនេះដែលកម្ពុជាយើងបានទប់ស្កាត់ហើយទទួលបានការកោតសរសើរក៏ប៉ុន្តែមិនទាន់គ្រប់គ្រាន់ទេបញ្ហានៅចំពោះមុខហើយដោយដែលលោកស្រី Lee Island បានបញ្ជាក់ថាយើងនៅកណ្ដាលនៃបញ្ហាហើយបើយើងចង់ចេញពីបញ្ហានេះទាំងអស់គ្នាគឺត្រូវតែការរួមគ្នាសាមគ្គីគ្នាស្ដាប់តាមការណែនាំទើបយើងអាចចាកចេញអំពីព្រឹត្តិការណ៍នេះបានដែលអាចកុំឲ្យប៉ះពាល់កាន់តែធ្ងន់ធ្ងរដល់សេដ្ឋកិច្ចនិងសុខភាពរបស់ប្រជាជនកម្ពុជាយើងចាអរគុណលោកធីរិតដែលបានចូលរួមលំអិតនៅព័ត៌មាននេះក៏ដូចជាបានបង្ហាញពីសារជាសម្លេងដែលតំណាងអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាបានលើកឡើងពាក់ព័ន្ធទៅនឹងសកម្មភាពការងារដែលរដ្ឋាភិបាលកម្ពុជាបានធ្វើនិងវិតម្លៃមកលើការងារនេះនឹងមានការកោតសរសើរចំពោះកម្ពុជាយើងនឹងផ្ដល់នៅសារមួយចំនួនជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាផងដែរអរគុណជម្រាបលាលោកធីរិតចាអរគុណរក្សាបាទ